ក្រុមតដឹងសមាជិកកីឡាករត្រៀមប្រកួតនៅលើសង្វៀនមូល Bustrong King of the Ring គុនខ្មែរដើម្បីខ្សែក្រវ៉ាត់ IPCC គុនខ្មែរអំបោះឆៅភ្លាមបានធ្វើឲ្យអ្នកគ្រប់គ្រងអង្គយមិនសុខទន្ទឹងរង់ចាំបន់ឲ្យតែព្រឹត្តិការណ៍ប្រកួតនោះចូលមកដល់ឆាប់ឆាប់មហាព្រឹត្តិការណ៍ប្រកួតប្រដាល់គុនខ្មែរដ៏ធំនេះនឹងប្រព្រឹត្តទៅនៅទីក្រុងកោះពេជ្រនាថ្ងៃទី14ខែមិថុនាឆ្នាំ2024កម្មវិធីចាប់ផ្ដើមពីម៉ោង7យប់តទៅដោយប្រមូលផ្ដុំសុទ្ធតែកម្ពុជាអ្នកលេងកណ្ដាប់ដៃរន្ទះជើងពិឃាតកម្ពុជាកីឡាករក្បាច់គុនខ្លាំងខ្លាំងរបស់យើងបានត្រៀមខ្លួនរួចហើយជាមួយនឹងការប្រកួតកងចេញម្រាមនៅលើសង្វៀនមូល Bustrong King of the Ring គុនខ្មែរដែលជាព្រឹត្តិការណ៍ប្រកួតដណ្ដើមខ្សែក្រវ៉ាត់ IPCC គុនខ្មែរលក្ខណៈអំបោះឆៅ IPCC គុនខ្មែរអំបោះឆៅដែលជាការប្រកួតដ៏ជក់ចិត្តជាមួយនឹងការបដូរកណ្ដាប់ដៃគ្នារវាងកីឡាករជាតិនិងអន្តរជាតិនៅលើសង្វៀនមូលដំបងគេបង្អស់នៅក្នុងប្រទេសកម្ពុជាដែលរៀបចំដោយស្ថានីយ៍ទ្រទូថោនរួមសហការជាមួយ Bustrong បើតាមលោក Tommy Kim ទីប្រឹក្សាជាន់ខ្ពស់របស់ស្ថានីយ៍ទ្រទូថោនបានឲ្យដឹងថាយោងតាមមតិអ្នកគ្រប់គ្រងចង់ឲ្យថោនលេងអំបោះឆៅឥឡូវថោននឹងជូនតាមសំណុំពរហើយដោយម្ដងនេះលេងឈុតធំឲ្យកក្រើកពិភពគុនតែម្ដងដោយការដាក់ឲ្យប្រកួតដណ្ដើមខ្សែក្រវ៉ាត់ប្រកួតលក្ខណៈអំបោះឆៅលើកដំបូងបង្អស់របស់ស្ថានីយ៍ទ្រទូថោនជួបគ្នាថ្ងៃទី14ខែមិថុនានៅទីលានកោះពេជ្រគូជម្រាបផងដែរថាសមាជិកកីឡាករកំពូលក្នុងស្រុកដែលនឹងត្រូវឡើងសង្វៀនប្រកួតនៅក្នុងមហាព្រឹត្តិការណ៍នេះសុទ្ធសឹងតែជា Idol ក្នុងដួងចិត្តរបស់បងប្អូនទាំងអស់រួមមានការប្រកួតនៅសង្វៀនមូល Bustrong King of the Ring គុនខ្មែរលក្ខណៈកងចេញម្រាមកីឡាករសាន់គុនខ្មែរកីឡាករភក្តីគុនខ្មែរកីឡាករគុនខ្មែរសំវិឆ័យនិងកីឡាករសែនច័ន្ទរដ្ឋីគុនការប្រកួតនៅសង្វៀនមូល Bustrong King of the Ring គុនខ្មែរដណ្ដើមខ្សែក្រវ៉ាត់ IPCC គុនខ្មែរអំបោះឆៅកីឡាករគុនខ្មែរមឿនមេឃាកីឡាករគុនខ្មែរអ្នកលេងពូថៅដៃធឿនធីរ៉ាសូមជម្រាបផងដែរថាកីឡាករជើងខ្លាំងទាំង6រូបនេះនឹងត្រូវជួបតតាំងជម្រាបបញ្ជីបដូរកណ្ដាប់ដៃគ្នាលក្ខណៈពិសេសជាមួយកម្ពុជាកីឡាករខ្លាំងៗមកពីបណ្ដាប្រទេសជាច្រើននាថ្ងៃទី14ខែមិថុនាឆ្នាំ2024កម្មវិធីនេះនឹងចាប់ផ្ដើមពីវេលាម៉ោង7យប់តទៅនៅទីក្រុងកោះពេជ្ររាជធានីភ្នំពេញជាមួយគ្នានោះក៏មានការផ្សាយផ្ទាល់នៅលើកញ្ចក់ទូរទស្សន៍ Town Full HD TV និងនៅលើ Facebook Page Town Full HD TV Town Sport និង Bustrong ផងដែរ